សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកកាន់វីដេអូមួយទៀតហើយខ្ញុំខានធ្វើវីដេអូយូរដែរព្រោះឡាយចូលមកពេញឥឡូវនៅផ្ទះមកចាធំហើយ background របស់ខ្ញុំលយហើយថ្ងៃហ្នឹងខ្ញុំត្រូវចាក់សាក់ទៀតហើយ vlog ចាក់សាក់ដដែលទៀតតទៀតហើយបើត្រូវចាក់សាក់ឲ្យបងតូននេះប្រហែលជាគាត់ពងរើសប្រហែលជាទីទៀតពីគាត់រើសហើយខ្ញុំចាប់បានសាក់ឲ្យគាត់អញ្ចឹងចាំមើលទាំងអស់គ្នាយូពងតែរៀបចំម៉ាស៊ីនញ៉ាំសាក់ឲ្យគាត់យូអូខេ Let's goនឹងហើយហើយទាំងចាក់ហើយហ្នឹងហើយអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះ complex subscribe and share